ខ្ញុំគណៈអាត្មាភាពលើកនៅសុបិននិមិត្តទី16នៅក្នុងកាលនោះព្រះជាប្របាទបសេនទីកុសលព្រះជាសុបិននិមិត្តឃើញសត្វពពែនឹងដេញខំពពួកសត្វខ្លាទៅវិញជាធម្មតាពួកសត្វពពែនឹងជាចំណីរបស់ខ្លាត្រូវខ្លាដេញខំរត់គេចអីជ្រកពួនតែតម្រាំតែបានជីវិតអីប៉ុន្តែក្នុងសុបិននិមិត្តរបស់ព្រះជាប្របាទបសេនទីកសលអត់អញ្ចឹងទេឃើញពពួកពពែនឹងនាំគ្នាដេញខំសត្វខ្លាទៅវិញខ្លានឹងរត់ចូលព្រៃចូលអីពួនសងំនឹងខ្លាចសត្វពពែចឹងទៅព្រះជាភ្ញាក់ពីផ្ទុំមកភ័យតក់ស្លុតណាស់មានរឿងអីកើតឡើងនៅរាជបល្ល័ង្ករបស់អាត្មាអញបានចូលទៅក្រាបអង្គមទូព្រះសម្មាសម្ពុទ្ធបរមគ្រូដែលព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនហើយព្រះអង្គសួរថាមហាបពិត្រមានរឿងអីបានជាមហាបពិត្រចូលមកគាត់តថាគតមានការភ័យតក់ស្លុតអីសពគ្រប់បែបយ៉ាងចឹងទៅបានព្រះជារៀបរាប់ប្រាប់ទៅថាបពិត្រព្រះអង្គនៅចម្រើនខ្ញុំព្រះអង្គនឹងសបិនឃើញពពួកពពែនឹងនាំគ្នាដេញខំខ្លាព្រះអង្គធ្លាប់តែឃើញសត្វខ្លានឹងនាំគ្នាដេញខំពពែប៉ុន្តែសបិនខ្ញុំព្រះអង្គនឹងឃើញអញ្ចឹងខ្ញុំព្រះអង្គភ័យតែព្រះអង្គមានភ័យកើតឡើងដល់រាជបល្ល័ង្កខ្ញុំព្រះអង្គដល់អាយុជីវិតរបស់ខ្ញុំព្រះអង្គអីទេបានព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់វិសាជនាថាមហាបពិត្រកំភៃអីមិនមានភ័យដល់រាជបល្ល័ង្ករបស់មហាបពិត្រមិនមានភ័យដល់អាយុជីវិតមហាបពិត្រអីទេភ័យនឹងកើតនៅខាងចុងសាសនារបស់តថាគតបានព្រះអង្គសម្ដែងថាក្នុងការខាងមុខទៅអកុសលធម៌កាន់តែចម្រើនកុសលធម៌នឹងកាន់តែថយចុះព្រះជាគ្រប់គ្រងធម៌នឹងមិនតាំងនៅក្នុងទស្សពិតរាជធម៌ទេគ្រប់គ្រងមិនប្រកបដោយធម៌ក្នុងកាលនោះពពួកមនុស្សទាំងឡាយដែលអត់ជាតិអត់តកោនឹងបានចូលទៅយកចិត្តយកថ្លើមព្រះជាដោយការសោកប៉ាន់ដោយការរណេបរណបអែបអបអីច្រើនទៅព្រោះចង់បានតំណែងចង់បានតួនាទីក្នុងរាជការអីសពគ្រប់បែបយ៉ាងចឹងទៅនៅក្នុងកាលនោះព្រះជាជាអ្នកមិនឆ្លៀសផងបានតែងតាំងពពួកទាំងនឹងដែលអត់ជាតិអត់តកោជាអ្នកមិនមានចំណេះចេះដឹងនឹងឯងឲ្យកាន់ការងារក្នុងការវិនិច្ឆ័យក្តីក្នុងពលានលួងជារាជជាអាមាត្យជាប្រោហិតអីសពគ្រប់បែបយ៉ាងចឹងទៅចំណែកពពួកអ្នកចេះអ្នកដឹងអ្នកមានបញ្ញាអត់បានតំណែងតួនាទីដែលសំគួរដល់ខ្លួនទេត្រូវព្រះជាទុកចោលមិនហៅយកទៅប្រើអីសពគ្រប់បែបយ៉ាងចឹងទៅអញ្ចឹងនៅពេលដែលពពួកមនុស្សដែលកាន់ការងារជាអ្នកមិនចេះមិនដឹងកាន់ការងារនឹងឯងធ្វើកិច្ចការងារទាំងពួងនោះមិនប្រកបដោយធម៌ទេកាត់ក្តីនឹងឯងដើម្បីបានតែប្រយោជន៍ល្អខ្លាយជាអាក្រក់អាក្រក់ខ្លាយជាល្អអីចឹងទៅសំបីរឿងរ៉ាវទំនាស់ផ្សេងផ្សេងរបស់ពពួកដែលមានតកោមានជាតិនឹងឯងទៅតវ៉ានឹងក៏ត្រូវពពួកមន្ត្រីដែលជាអ្នកអត់ជាតិអត់តកោនឹងគេប្តឹងគេតវ៉ាគេបញ្ចុបបញ្ចែងអីសពគ្រប់បែបយ៉ាងចឹងអ្នកដែលមានជាតិមានតកោដែលអាចនិយាយបាននឹងអត់ហ៊ាននិយាយជាមួយទេកាលណានិយាយទៅត្រូវពពួកទៅនោះចាប់វាយចាប់អីសពគ្រប់បែបយ៉ាងចឹងទៅគូភ័យខ្លាចភ័យខ្លាចអត់ហ៊ានតតាំងចំពោះពពួកមនុស្សដែលអត់មានធัวជាអ្នកអត់មានជាតិមានតកោកាន់កាប់ការងារទៅនឹងទេអញ្ចឹងសបិនមហាបពិត្រនឹងប្រៀបដូចជាដែលមហាបពិត្រឃើញសត្វពពែដេញខំសត្វខ្លានឹងឯងប្រៀបដូចជាពពួកមនុស្សដែលអត់ជាតិអត់តកោនឹងបានឡើងធ្វើធំនឹងឯងដូចជាសត្វពពែអញ្ចឹងឯងហើយមានអំណាចដេញខំខ្លានឹងដូចជាពពួកមន្ត្រីបណ្ឌិតអ្នកប្រាជ្ញដែលមានចំណេះចេះដឹងសពគ្រប់បែបយ៉ាងហ្នឹងអត់ហ៊ានតតាំងជាមួយពពួកមន្ត្រីទាំងអស់ហ្នឹងសុខចិត្តតែបានរស់ឲ្យតែបានសុខបាត់បង់អ្វីក៏បាត់បង់ទៅមិនខ្វល់ខ្វាយកិច្ចការងារទាំងពួងសពគ្រប់បែបយ៉ាងចឹងតែអញ្ចឹងសបិននិមិត្តនេះឯងគឺកើតនៅខាងចុងសាសនារបស់តថាគតនោះអត់ក្នុងរាជបល្ល័ង្ករបស់រាជការរបស់មហាបពិត្រទេនៅពេលដែលព្រះជាប្របាទបសេនទីកោសលបានស្ដាប់រឿងរ៉ាវចឹងទៅដឹងលែងភ័យលែងតក់ស្លុតនឹងក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធបរមគ្រូត្រឡប់ទៅកាន់រាជវាំងវិញទៅសិបនិមិត្តទី16ចប់ប៉ុណ្្នឹងឯងសូមអនុមោទនា